កម្មការនៃរោងចក្រកាត់ដេរម្នាក់ផ្លាត់ស្នៀតចាញ់ល្បិចចោលទម្លាក់យងដោះយកគ្រឿងអលង្ការព្រមទាំងលុយនិងទូរស័ព្ទអស់ពីខ្លួននាងជាកម្មការនៃរោងចក្រកាត់ដេរម្នាក់ខណៈដើរចេញពីផ្ទះជួលទៅធ្វើការរោងចក្របានជួបក្រុមចោលទម្លាក់យងមួយក្រុមមានគ្នា4នាក់នៅតាមផ្លូវក៏ត្រូវក្រុមចោលនោះប្រើល្បិចនាំទៅកាន់កន្លែងស្ងាត់ដោះយកគ្រឿងអលង្ការព្រមទាំងលុយនិងទូរស័ព្ទអស់ពីខ្លួនបន្ទាប់មកក្រុមចោលបានគេចខ្លួនបាត់អស់ដោយសុវត្ថិភាពដោយបន្សល់ទុកឲ្យនាងរងគ្រោះត្រឹមតែខ្សែកក្រឡៃមួយខ្សែដាក់ក្នុងកូនថងពណ៌ក្រហមមួយតែប៉ុណ្ណោះហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2024នៅកន្លែងស្ងាត់ស្ថិតនៅតាមដងផ្លូវបេតុងក្នុងភូមិកំរៀងសង្កាត់កន្តោកខណ្ឌកំបោលរាជធានីភ្នំពេញនាងកម្មការនីរោងចក្រខាងលើឈ្មោះមុតផានផាត់សាអាយុ22ឆ្នាំនាងធ្វើការនៅរោងចក្រនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញមានស្រុកកំណើតនៅភូមិបេងឃុំអលងវលស្រុកសង្កែខេត្តបាត់ដំបងសប្តាហ៍ថ្ងៃស្នាក់នៅផ្ទះជួលភូមិត្រពាំងគុលសង្កាត់កន្តោកខណ្ឌកំបោលបាត់បង់កងដៃផ្លាទីន1វងខ្សែដៃផ្លាទីន1ខ្សែចិញ្ចៀន1វងក្រវិល1គូប្រាក់ចំនួន22ម៉ឺនរៀលនិងទូរស័ព្ទដៃម៉ាក iPhone 1គ្រឿងនាងរងគ្រោះបាននិយាយថាគ្រឿងអលង្ការទាំងអស់ខាងលើគឺអ្នកម្ដាយរបស់នាងទិញឲ្យនាងពាក់ក្នុងអំឡុងពេលដែលនាងទៅលេងស្រុកថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិហើយបានពាក់ជាប់ខ្លួនរហូតមកនៅមុនពេលកាត់ហេតុខាងលើនាងបានដើរចេញពីផ្ទះជួលទៅធ្វើការរោងចក្រលុះពេលទៅដល់ពាក់កណ្ដាលផ្លូវមានស្ត្រីម្នាក់ដើរមកសួរនាងថាមានរើសបានមាសមួយកញ្ចប់ទេព្រោះមានគេជ្រុះបាត់នាងកម្មការនីរូបនោះបានប្រាប់ឲ្យដឹងបន្តទៀតថាខណៈនោះនាងមិនទាន់បានឆ្លើយផងក៏ស្រាប់តែមានស្ត្រីម្នាក់ទៀតដើរមកប្រាប់ថាកំមាត់កញ្ចប់មាសនោះខ្ញុំរើសបានចាំយើងចែកគ្នារួចលើកបង្ហាញឲ្យនាងមើលទៀតបន្ទាប់មកក៏និយាយបញ្ចុះបញ្ជូលលបងនាងឲ្យឡើងជិះម៉ូតូទៅកន្លែងស្ងាត់នៅតាមផ្លូវបេតុងមួយកន្លែងស្ថិតនៅក្នុងភូមិកំរៀងសង្កាត់កន្តោកជនសង្ស័យក៏បានឲ្យកូនថងក្រណាត់ពណ៌ក្រហមឲ្យនាងនិងស្រាយមាត់ឲ្យមើលថែមទៀតនារីរងគ្រោះបានរៀបរាប់ប្រាប់បន្ថែមទៀតថាពេលនោះនាងបានឃើញគ្រឿងអលង្ការក្រហមឆៅនៅក្នុងកូនថងនោះហើយបន្ទាប់មកក្រុមចោរបានប្រាប់ឲ្យនាងយកគ្រឿងអលង្ការមួយថងនោះទាំងអស់ទៅបន្ទាប់មកទៀតពួកចោរបាននាំនាងលបងដោះយកគ្រឿងអលង្ការខ្លះលូកយកលុយនិងយកទូរស័ព្ទពីខ្លួននាងរួចនាំគ្នាឡើងជិះម៉ូតូគេចខ្លួនបាត់អស់ដោយប្រាប់ថាទៅលក់ដូរគ្រឿងអលង្ការដែលដោះនាងយកមកចែកគ្នានិងឲ្យនាងឈររងចាំនៅកន្លែងកើតហេតុប៉ុន្តែក្រោយពេលចាំបាត់មិនឃើញក្រុមចោរត្រឡប់មកវិញនាងក៏បានស្រាយមើលកូនថងពណ៌ក្រហមម្ដងទៀតទើបដឹងថាខ្សែកក្រឡៃនឹងដឹងថាចាញ់បោកគេតាមប្រភពព័ត៌មានបានឲ្យដឹងថាក្រោយចាញ់បោកក្រុមចោរទម្លាក់យងអស់ពីខ្លួនបែបនេះនាងកម្មការីខាងលើបានដើរតាមផ្លូវបណ្ដើរយំបណ្ដើរហើយត្រូវបានកម្លាំងប្រជាការពារប្រទេសឃើញធ្វើការសួរនាំទើបដឹងសាច់រឿងបន្ទាប់មកប្រជាការពារក៏បានឌុបនាងជូនទៅកាន់ប៉ុស្តិ៍រដ្ឋបាលនគរបាលកន្តោកដើម្បីដាក់ពាក្យបណ្ដឹងឲ្យនគរបាលជួយធ្វើការស្រាវជ្រាវស្វែងរកក្រុមចោរទម្លាក់យងទាំងនោះមកដណ្ដើមទោសតាមច្បាប់ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ